ចេះដើរកំសាន្តតែបារម្ភរឿងខូចសម្រស់ហ៎អ្វីខ្លះជាឧបសគ្គរារាំងក្នុងការធ្វើដំណើរធូលីភាពកខ្វក់ផ្សែងពុលនិងគ្រឿងសម្អាងផនជូវ៉ៃជាមួយប្រសិទ្ធភាពនៃកាបូនឆាកូលជួយលាងសម្អាតសំណល់កខ្វក់និងគ្រឿងសម្អាងធ្វើឲ្យស្បែកមុខសឬម៉ត់រលោងមិនតាន់អស់ទេកំដៅក៏ជាឧបសគ្គសំខាន់មួយដែរខ្ញុំប្រើក្រែមលាបមុខ Pond Y Beauty SPF 30ថ្មីផ្សំពីវីតាមីន B3 C E និង SPF 30ជួយកាត់បន្ថយស្នាមអុចខ្មៅធ្វើឲ្យស្បែកមុខសបែបស៊ីជំពូអស់កង្វល់រឿងសម្រស់ធ្វើដំណើរកំសាន្តដ៏រីករាយ